Cambodia's Got Talent មានធម្មបលជំរុញដល់ខ្លាំងក្លាពីគូជុលនេះជាអ្នករបាំសហសម័យ Khieu Canal គាត់តែខ្ញុំដឹងថាកម្មវិធី Cambodia's Got Talent រយៈទី3នេះចាប់ផ្ដើមខ្ញុំក៏សម្រេចចិត្តធ្វើដំណើរពីប្រទេសថៃដើម្បីមកដាក់ពាក្យចូលរួមកម្មវិធីតែម្ដងគេហោណាបងខ្លាយទៅជាម្ចាស់ជ័យលិភីហើយមានអីចង់ទៅនិយាយប្រាប់ថាឧទាហរណ៍ថាប៉ាឬក៏ពុករបស់ប្អូននៅមើលមានអីចង់និយាយទៅប្រាប់គាត់អត់ប៉ាខ្ញុំគឺជាមនុស្សម្នាក់ដែលជំរុញឲ្យខ្ញុំផាយរបាំថ្ងៃនេះខ្ញុំឡើងលើឆាកនេះបើសិនជាប៉ាឃើញខ្ញុំបានបំពេញម្ដងប៉ាថាខ្ញុំបានហាត់របាំហើយខ្ញុំបានបង្ហាញជាប៉ាឃើញហើយអរគុណការរួមល្អណាស់អូនណាហើយប្អូនបានលើកយកនៅខៅថាមិនសំដែងនៃការនិយាយចេញបង្ហាញប៉ុន្តែបង្ហាញអារម្មណ៍ទៅតាមរយៈក្តីសម័យរបស់លោកប៉ាទៅតាមរយៈការហាត់របាំរបស់សហសម័យនេះដែលបង្ហាញជូនអូខេអរគុណអរគុណច្រើនអូនបាទអញ្ចឹងចំណែកខ្ញុំគឺយ៉េសអ្នកបងប្អូន yes អ្នកបងភីមក៏ yes yes អរគុណចា៎ណាតាមរយៈលទ្ធផលនេះធ្វើឲ្យខ្ញុំមានកម្លាំងចិត្តហើយធ្វើឲ្យខ្ញុំចង់បង្ហាញនៅទេពកោសល្យនិងសមត្ថភាពរបស់ខ្ញុំតាមរយៈស្នាដៃថ្មីដែលខ្ញុំនឹងបង្កើតឡើងវគ្គ Judge Cutdown ហើយវគ្គនេះគឺជាវគ្គដ៏តានតឹងមួយទោះបីជាខ្ញុំមិនតម្រូវឲ្យសម្ដែងឡើងវិញក៏ដោយប៉ុន្តែគឺជាពេលវេលាមួយដែលខ្ញុំអង្គុយរង់ចាំលទ្ធផលខ្ញុំថាគាត់អាចទទួលយកបានគឺពេលវេលាមួយដែលតានតឹងមែនទែនសម្រាប់ខ្ញុំនៅពេលផងដែរកណាល់ឡើងមកខាងមុខអបអសាទរអូនអាចទៅទាំងពីរអ្នកបានហើយនៅពេលដែលខ្ញុំបានទទួលឱកាសពីចាក់ទាំង4ឲ្យខ្ញុំបានចូលដល់វគ្គ live show នេះអារម្មណ៍របស់ខ្ញុំរីករាយមែនទែនសម្រាប់ការហាត់សមវិញគឺយើងបានហាត់សមដោយរលូនដោយអ្វីដែលយើងរំពឹងទុកទោះបីជាយើងបានជួបនៅឧបសគ្គខ្លះខ្លះក៏ដោយហើយខ្ញុំក៏សង្ឃឹមផងដែរថាការសម្ដែងបន្តិចទៀតនេះនឹងធ្វើឲ្យគណៈកម្មការក៏ដូចជាមហាជនគ្រប់គ្រងឲ្យនឹងពេញចិត្តពេលនេះសូមស្វាគមន៍អ្នករបាំសហសម័យ Khieu Canal
បានសហសម័យគឺបានល្អមែនទែនសំជើញអ្នកទាំង3បាទអូ
អរសំស្នងតដៃជូនដល់ខៀវកាណាពិតជារំភើបពិតជាអស្ចារ្យសម្រាប់រាត្រីនេះអូនប្រុសកាណាលបាននាំជាមួយនឹងមិត្តភក្តិពីររូបទៀតមកអមជាមួយនឹងការសម្ដែងដ៏ពិសេសនេះអបអរសាទរដល់អាធិមេបានដងខ្លួនទុនអញ្ចឹងអរគុណចែកទឹកបួនរបស់យើងយោយ៉ាងណាដែរសូមផ្ដល់វិចារជាវិបុលអរគុណច្រើនកាណាលបាទរបាំសាសម័យបាទអរគុណមើលទិដ្ឋភាពជារួមផ្ទាល់គឺបានន័យថារវុតរវុនស្អាតការរាំក្បាច់រាំប៉ុន្តែនៅក្នុងអត្ថន័យនៃរបាំសាសម័យនេះគឺស៊ីជម្រៅខ្លាំងណាស់បាទស៊ីជម្រៅមែនទែនយើងមើលកាណាលពេលដែលយើងចេញមកហាក់បីដូចជាមនុស្សម្នាក់ដែលកំពុងតែមានអារម្មណ៍រវើរវាយនៅក្នុងកណ្ដាលរាត្រីដ៏ស្ងាត់មានតែម្នាក់ឯងដែលមានអារម្មណ៍ភ័យព្រួយទឹកមុខរបស់គាត់អារម្មណ៍ភ័យផងអារម្មណ៍រវើរវាយផងខ្លាចផងគិតនេះគិតនោះច្បោកច្បល់រកអីអត់ឃើញរហូតបានគាត់ខ្លាចទៅជាមនុស្សម្នាក់ធ្លាក់ទៅក្នុងមនុស្សគេហៅថាអាចនឹងវិបត្តិផ្លូវចិត្តដែលងើបមិនរួចនារីពីរនាក់នេះគឺជានារីដែលគេហៅថាតំណាងឲ្យវិញ្ញាណភពខ្មៅងឹតនៅក្នុងខ្លួនរបស់កណាលអស់ចាមែនទែនដែលទាញកណាលខំជំនះជំនះចង់ចាក់ចេញពីភាពខ្មៅងឹតពីគេហៅថាវិបត្តិផ្លូវចិត្តដែលដោះស្រាយមិនរួចប៉ុន្តែអាគេហៅថាមិនចេះទាញគាត់រហូតដល់គាត់ដែលហាក់គិតគ្មានអីគឺសាញ់ធ្វើឲ្យគាត់រកផ្លូវមួយគឺធ្វើអត្តឃាតសម្រាប់ខ្លួនខ្ញុំឃើញកន្លែងនេះចាបាទអត្ថន័យល្អណាស់ប៉ុន្តែគ្រាន់តែថាជាការបង្ហាញនៅក្នុងរបាំមហាសម័យក្នុងតង់ចំណុចនេះខ្ញុំនិយាយកាត់កាត់ខ្ញុំចង់ខ្ញុំតែងតែនិយាយថាមនុស្សយើងគឺយើងត្រូវមានអីគេសំខាន់ជាចម្បងហ៎ក្រៅពីរាងកាយមាំមួនត្រូវមានការសុខភាពសុខភាពផ្លូវចិត្តជាម្ដាយសុខភាពផ្លូវកាយជាឪពុកសុខភាពផ្លូវភេទជាសម្ព័ន្ធយើងមានសុខភាពរាងកាយសាច់ដុំមាំមួនកម្លាំងរត់មួយថ្ងៃបាន10ម៉ោងប៉ុន្តែបើសិនជាចិត្តយើងអត់រឹងមាំណាមនុស្សនឹងថ្ងៃណាមួយវិបត្តិផ្លូវចិត្តនឹងគឺគ្របដណ្ដប់ធ្វើឲ្យបាក់ស្មារតីរាងកាយក៏ស្រុតទ្រោមតាមនឹងដែរអញ្ចឹងវាមានហេតុផលច្រើនវិបត្តិផ្លូវចិត្តវាមានរឿងអីច្រើនប៉ុន្តែយ៉ាងណាយើងត្រូវតែជំនះហើយយើងត្រូវព្យាយាមរកមនុស្សណាដែលអាចជួយយើងបានហើយរកអ្វីដែលល្អល្អកុំឲ្យនៅម្នាក់ឯងហើយយើងត្រូវតស៊ូជំនះរឿងដែលពិបាកចាត់ទុកថាវាជាមេរៀនយើងខំជំនះខ្លួនឯងមនុស្សយើងគិតថាពិបាកប៉ុណ្ណឹងប៉ុន្តែរាប់លានអ្នកនៅលើពិភពលោកដែលពិបាកជាងយើងទៀតយើងគិតប៉ុណ្ណឹងយើងត្រូវក្រោកឈរទាំងអស់គ្នាយើងត្រូវរឹងមាំទាំងអស់គ្នាដើម្បីឈ្នះនៅរឿងដែលពិបាកដែលកន្លងទៅបាទអរគុណច្រើនអរគុណសុភច័ន្ទវិបុលសូមអនុញ្ញាតបន្តទៅសុភច័ន្ទរបស់យើងមួយរូបទៀតបាទសុភច័ន្ទក្រឹមអូនកណ្ដាលហ៎កណ្ដាលហ្នឹងឃើញបងចេញដំបងមកគឺកាយវិការទាំងអស់នេះគឺថាប្រឹងទាំងអស់ទាំងកាយសម្បទាទាំងកដៃទាំងទឹកមុខចង្កេះគឺថាមកបាក់ទូខ្លួនគឺថាប្រឹងណាព្រោះអារបាំហាសម័យនេះគឺត្រូវការអារម្មណ៍ខ្លាំងណាពុតពេងទៅតាមចរិតគេហៅថាថប់បំកអបបំកសបាយធ្វើមិនគឺបែងចែកក្នុងពេលទាំងអស់ចឹងមានសុំតសាមិញបងកណាលមិញបើសិនជាហៅម្នាក់ទៀតឡើងចិត្តបងឯងល្អមកអ្នកណាគេបងសម្លៀកបំពាក់ដូចគ្នាបុលអូត្រូវអូមែនបាទអូយបាទស៊ីមួយស្ដាប់ដៃបងបងក្រឹមស៊ីមួយស្ដាប់ដៃមែនបាទហើយយើងធ្វើអីទៅចងដែរមិនតែធ្វើអីវិញទៅចងកោអត់ទេទៅជួយទៅជួយចេះស្គាល់គ្នាមកតែ3នាក់ទេរមម្នាក់ទៀតណាចឹងអរិមមានអីថាអរគុណដល់កណាលពលកណាលហើយដែលបានយករបាំមហាសម័យនេះបង្ហាញឲ្យពិភពលោកដឹងថា
ហើយនឹងប្រជាពលរដ្ឋយើងជាពិសេសគឺក្មេងៗចំនួនក្រោយទៀតអត់បានដឹងទេអត់ដឹងយល់ថារបាំថាសវត្តនឹងមិនទេអញ្ចឹងបងប្អូនបានសហសប្បាយនេះធ្វើឲ្យអញ្ចឹងឲ្យបងប្អូនអូនកណ្ដាលធ្វើនេះធ្វើឲ្យបងប្អូនអ្នកមានចំណងចង់ណាឃើញបងប្អូនធ្វើអញ្ចឹងអនាគតនឹងមានបង្កើតកណ្ដាលផលៗទៀតនឹងទៀតបាទសូមអរគុណកណ្ដាលយប់នេះជោគជ័យអរគុណសូមបច្ច័យក្រុមជីវតទេសូមការជួយឃើញពី Super Jack KOY បាទកណ្ដាលអមឃើញចៅសំដែងអាម៉ាល់មីនេះហាក់បីដូចជារស់រវើកហើយប្រឹងណាស់បាទតាមសង្វាក់ភ្លេងមួយមួយដែលយើងសំដែងណាសមបញ្ជាក់ឲ្យឃើញថាភាពស្មុគស្មាញក្នុងខ្លួននេះពិបាករស់ឲ្យប្រៀបប្រមាណណាមិនប្រៀបប្រមាណទេហើយយើងមានពីរអ្នកទៀតហាក់បីដូចជាមនុស្សដែលចង់ទាញយកទៅទម្លាក់ទឹកហ្មងមិញចង់កាត់ប្រសាលោកពូបន្តិចថាឈុតបែបមិញនេះគឺខ្ញុំដកសងចេញពីស្នាដៃធំមួយរបស់ខ្ញុំដែលមានចំណងជើងថាតស៊ូអូតស៊ូគឺជាពាក្យដែលដាស់សតិខ្ញុំរហូតខ្ញុំគឺជាអ្នកតស៊ូខ្ញុំគឺជា fighter ខ្ញុំគឺអ្នកប្រយុទ្ធប្រឆាំងដូច្នេះអ្នកកើតជំងឺបាក់ទឹកចិត្តគាត់គឺជាអ្នកតស៊ូដូច្នេះឈុតឆាកដែលបានឃើញអំបែងមិញនេះគឺជាឈុតឆាកមួយដែលបកស្រាយទៅនឹងចម្ងល់របស់មនុស្សមួយចំនួនដែលគាត់គិតថាមានមែនជំងឺបាក់ទឹកចិត្តហ្នឹងអ្នកដែលមានអាចថាអាយុចាស់ចាប់ពី60 70ឡើងគាត់គិតថាអីគេទៅតស៊ូស្អីទៅបាក់ទឹកចិត្តស្អីទៅ stress ហ្នឹងប៉ុន្តែហេតុការណ៍អំបែងមិញហ្នឹងគឺជាហេតុការណ៍មួយដែលមនុស្សម្នាក់កំពុងតែនឹងចូលទៅដល់ដំណាក់កាលបាក់ទឹកចិត្តហើយគាត់ទុកខ្លួនឯងនៅក្នុងកន្លែងមួយហើយដល់ពេលដែលយើងទុកខ្លួនឯងនៅកន្លែងមួយមិនតាក់ទងទៅនឹងសង្គមទាំងអស់គំនិតអវិជ្ជមានរបស់យើងនឹងចេញមកពីអ្នកគាត់មិនមែនជាខ្មោចពីអ្នកគាត់គឺជាគំនិតរបស់ខ្ញុំគំនិតអវិជ្ជមានដែលគំនិតអវិជ្ជមាននោះវាទាញខ្ញុំរហូតទាញរហូតតដល់ខ្ញុំសម្រាប់ចិត្តថាតើខ្ញុំនឹងចងកសម្រាប់ខ្លួនឬអត់តែក្នុងរឿងនេះខ្ញុំអត់សម្រាប់ខ្លួននេះព្រោះខ្ញុំគិតថាខ្ញុំគឺជាអ្នកតស៊ូខ្ញុំត្រូវតែស៊ូចេញពីជំងឺបាក់ទឹកចិត្តនេះឲ្យបានដូច្នេះសង្ឃឹមថាប្រជាពលរដ្ឋខ្មែរក៏ជាអ្នកតស៊ូចាញ់ពីជំងឺបាក់ទឹកចិត្តដូចខ្ញុំទាំងដែរបាទអរគុណមិនដែរត្រាំត្រូវបាទជំងឺបាក់ទឹកចិត្តខ្លាំងណាស់បើអញ្ចឹងបើសិនជាបាក់ទឹកចិត្តហើយយើងដួលហើយយើងត្រូវតែងើបណាកុំដួលហើយមិនងើបណាដួលហើយប្រឹងងើបអញ្ចឹងយប់នេះអមសុំជូនពរណាឲ្យក្មួយជោគជ័យដើម្បីធ្វើដំណើរទៅមុខទៀតអរគុណអរគុណបាទអញ្ចឹងអ្នកតស៊ូកំពុងតែរងចាំជាមួយនឹងខមមិនមួយរូបទៀតពីស៊ុបបច្ច័យរបស់យើងប៉ុន្តែមុននឹងជួបជាមួយស៊ុបបច្ច័យគឺយើងសូមអបអរសាទរថ្ងៃនេះគឺមានការលើកទឹកចិត្តពីបុគ្គលដ៏សំខាន់មួយរូបនៅក្នុងកម្មវិធីគឺវត្តមានរបស់អ្នកគ្រូផ្ទាល់អបអរសាទរអ្នកគ្រូហ៊ុនប៉ែនបាទមានសួរអ្នកគ្រូរបាំសហសម័យអូខេអរគុណច្រើនមកគ្រប់គ្រងគុណសិស្សផ្ទាល់បាទជួយតសុំការយកឃើញពីស៊ុបបច្ច័យសុខីចាអរគុណច្រើនដល់កណាលដែលបានចាយកទស្សនវិភពមួយគេហៅថាទស្សនវិភពមួយនេះមកបង្ហាញចាសម្រាប់បងវិញអត់មានអីទេគឺសុំសរសើរនៅការច្នៃប្រឌិតរបស់ប្អូនជាពិសេសទៀតបានអ្នកគ្រូជួយជាការឧបត្ថម្ភជាទាំងកម្លាំងកាយនិងកម្លាំងចិត្តបន្ថែមទៀតហើយមួយទៀតសម្រាប់បងវិញបងយល់ឃើញការប្អូនបង្ហាញអានេះគឺថាបានលើកទឹកចិត្តមនុស្សច្រើនអ្នកណាស់អញ្ចឹងបងមានតែជូនពរដល់ប្អូនយប់នេះសូមឲ្យប្អូនទទួលបានការវត្តឲ្យបានច្រើនជាងគេចាអរគុណច្រើន
អរគុណដល់សូមបច្ចេកទេ4រូបដែលបានផ្ដល់ជាខមមិនល្អល្អរំពឹងទុកថាទស្សនិកជនរបស់យើងនឹងយករូបភាពមួយនេះដាក់នៅក្នុងចិត្តដើម្បីខ្លាយទៅជាអ្នកតស៊ូដ៏អស្ចារ្យប្រឆាំងនៅអវ័យដែលកំពុងតែជួបប្រទះនៅក្នុងពេលវេលាដ៏លំបាកសប្ដាហ៍ថ្ងៃនេះអរគុណច្រើនសូមជម្រាបជូនការគាំទ្រដល់បេក្ខជនឃីវកណាលគឺគាត់មានលេខសម្គាល់គឺលេខ3បាទអរគុណច្រើនកណាលជូនពរបងប្អូនយើងផ្ញើសារគាំទ្រកាន់តែច្រើនណាអរគុណបាទសូមអញ្ជើញអាចសម្រាប់បានបាទអរគុណច្រើនបាទសូមអញ្ជើញ Cambodia Got Talent មានធម៌បុលជំរុញដល់ខ្លាំងក្លាពីគូជុល